Radio Free Asia. ប្រជាប្រដ្ឋរាប់រយអ្នកប្រមូលផ្ដុំគ្នានៅខាងមុខស្ថានទូតវៀតណាមនៅព្រឹកថ្ងៃទី8ខែកក្កដាដើម្បីទាមទារឲ្យអ្នកនាំពាក្យស្ថានទូតមួយនេះសុំទោសពលរដ្ឋខ្មែរជាសាធារណៈចំពោះការបំភ្លៃប្រវត្តិសាស្ត្រដែលលោកអះអាងថាទឹកដីខ្មែរកម្ពុជាក្រោមជាទឹកដីរបស់ប្រទេសវៀតណាមតាំងពីយូរយារណាស់មកហើយបើគោលបំណងដើម្បីចង់សម្ដែងចង់និយាយអំពីប្រវត្តិសាស្ត្រឲ្យរដ្ឋាភិបាលយល់ដឹងថាទឹកដីខ្មែរក្រោមគឺជាទឹកដីរបស់ខ្មែរមិនមែនជាទឹកដីរបស់យួនទេបាទអ្វីដែលប្រជាពលរដ្ឋខ្មែរមកធ្វើការទាមទារថ្ងៃនេះគឺទាមទារឲ្យស្ថានទូតយួនប្រទេសខ្មែរទាំងមូលធ្វើការសុំទោសខ្មែរជាសាធារណៈចំពោះការអះអាងរបស់អ្នកនាំពាក្យស្ថានទូតយួនថាទឹកដីកម្ពុជាក្រោមមិនមែនជាទឹកដីអតីតរបស់ខ្មែរទេតែជាទឹកដីរបស់យួនតាំងពីណាពីណាមកកងកម្លាំងសមត្ថកិច្ចចម្រុះព្យាយាមរារាំងមិនឲ្យក្រុមអ្នកតវ៉ាចូលទៅក្បែរស្ថានទូតវៀតណាមហើយក៏បណ្ដាលឲ្យមានការប៉ះទង្គិចរុញច្រានគ្នាទៅវិញទៅមកប៉ុន្តែពុំមានមនុស្សរបួសធ្ងន់ធ្ងរនោះទេក្រោយកម្លាំងសមត្ថកិច្ចរុញច្រានក្រុមប្រជាពលរដ្ឋនិងយុវជនបានទៅឈរនៅជ្រុងម្ខាងនៃស្ថានទូតវៀតណាមមានទីតាំងតាមបណ្ដោយផ្លូវព្រះមនីវង្សបន្ទាប់មកសមត្ថកិច្ចក៏បានអនុញ្ញាតឲ្យតំណាងពលរដ្ឋនិងមន្ត្រីគណៈបកប្រឆាំងមួយចំនួនចូលយកញត្តិដាក់ជូនស្ថានទូតវៀតណាមប៉ុន្តែមន្ត្រីគណៈបកសង្គ្រោះជាតិនិងពលរដ្ឋគ្មានញត្តិនៅក្នុងដៃដើម្បីដាក់ជូនស្ថានទូតវៀតណាមទេដោយអះអាងថាញត្តិទាំងនោះត្រូវកម្លាំងសមត្ថកិច្ចរឹបអូសយកការទី1គឺពួកខ្ញុំអត់ដាក់ញ៉ាត់ទេប៉ុន្តែជាការបង្ខំកម្លាំងមួយឲ្យខាងតំណាងខាងទូជួននឹងចេញមកបោះស្រាយតែអំពីទឹកដែលគាត់និយាយថាយកនៃកម្ពុជាក្រោមយកបោតារបស់ខ្ញុំណាអញ្ចឹងពួកខ្ញុំធ្វើមានដំណាក់កាលដំណាក់កាលនេះពួកខ្ញុំអត់មានញ៉ាត់ទេប៉ុន្តែប្រសិនបើមានការអនុញ្ញាតឲ្យចូលទៅក្នុងដើម្បីសុំការបំភ្លឺផ្ទាល់មាត់គឺជាការល្អពួកខ្ញុំគឺទៅដកទៅវិញប៉ុន្តែប្រសិនបើដំណាក់កាលទី2គាត់បើសិនបើខ្ញុំយកថាការបោះស្រាយរបស់គាត់មកសំស្របខ្ញុំស្នើឲ្យគាត់បោះស្រាយអ្វីមួយដែលខ្ញុំសង្កេតមើលខ្ញុំយកញ៉ាំញ៉ាំញ៉ាំជាដំណាក់កាលទី2សួរញ៉ាំតែណាស្រាប់ផងវិញណាបងឲ្យសួរញ៉ាំហើយខ្ញុំសួរវិញដល់បាទសូមអធិស្ឋានបងណាអូនដាក់ពាក្យស្នើសុំទៅសាលាក្រមសាលាក្រមឲ្យផុសសម្ដែងមកទេនៅទីសាខារបស់បងហើយបន្ទាប់មកចាប់តំណែងយកញ៉ាំយកថាអូនអត់បានអនុវត្តតាមនឹងទេបងលើកគ្នាទាំងអស់មកកន្លែងនេះឥឡូវនេះខ្ញុំជាអាជ្ញាធរខ្ញុំសម្របសម្រួលឲ្យបងជួយមកដើម្បីដាក់ញត្តិឥឡូវនេះនៅញត្តិឯណាបងចង់ចំណាយតែបងចំណាយនៅកន្លែងទីសាខារបស់បងពួកខ្ញុំស្គាល់អូនមានសហព័ន្ធប្រមាណបងអត់ដឹងចង់មាន100ក៏បានដែរប៉ុន្តែទម្រង់បែបបទនៃការស្នើសុំរបស់បងគឺមានតែមួយគត់លោកបានពិសេសអធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាតែសាលារៀននេះពេញក៏ហៅគាត់អញ្ជើញជាផ្លូវការបាទគាត់ជាអ្នកទទួលខុសត្រូវទាំងស្រុងប្រសិនបើមានហេតុការណាឡើយបងសូមកាត់សេចក្តីចាឥឡូវខ្ញុំសុំសំណូមពរចាញ់ញ៉ាត់មកដើម្បីយកដាក់នៅទូឲ្យញ៉ាត់ទៅខាងទូទទួលមិនទទួលខ្ញុំជាអាជ្ញាធរបានត្រឹមតែសម្រាប់ពលធម្មតាទឹកដីខ្មែរកម្ពុជាក្រោមត្រូវប្រទេសបារាំងកាត់ប្រគល់ទៅឲ្យប្រទេសវៀតណាមគ្រប់គ្រងនៅឆ្នាំ1949ហើយពលរដ្ឋខ្មែរកម្ពុជាក្រោមក្លាយជាជនជាតិភាគតិចរស់នៅលើដីកំណើតរបស់ខ្លួនក្រោមការគ្រប់គ្រងរបស់អាជ្ញាធរវៀតណាមទូយ៉ាងណាការតវ៉ារបស់ក្រុមនិស្សិតព្រះសង្ឃនិងប្រជាពលរដ្ឋខ្មែរនោះគឺមិនមានការឆ្លើយតបណាមួយពីមន្ត្រីស្ថានទូតវៀតណាមប្រចាំកម្ពុជានោះទេហើយថាទូបីមានការប៉ះទង្គិចគ្នាខ្លះតែមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សអះអាងថាបាតកោនិងអាជ្ញាធរហាក់មានការយោគយល់គ្នាទៅវិញទៅមកដែលនយោជជាវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញ